ធ្លាប់តែលឺសរាយសមុទ្រជាទម្រង់ប្រភេទថ្នាំក្រពះដែលគេលេបតែមានដឹងអត់សរាយសមុទ្រស្រស់ហ่ะគឺមានរូបរាងបែបនេះវាមិនត្រឹមតែឆ្ងាញ់ទេជំនួយដល់សុខភាពបានច្រើនទៀតផងថ្ងៃនេះខុសពីរាល់ដងធ្វើសុបសរាយសមុទ្ររសជាតិសាច់គោសរាយសមុទ្រនេះបងប្អូនយកទៅដាក់នៅក្នុងម្ហូបបានច្រើនមែនតើដូចជាចាប់ឆាយក្នុងសុបក្នុងសម្លផ្សេងៗធ្វើជាឆាដាក់ក្នុងមីកំប៉ុងអីក៏ឆ្ងាញ់ដែរអញ្ចឹងឥឡូវខ្ញុំធ្វើបែបងាយៗជាទូទៅគឺខ្ញុំធ្វើតែរបៀបនឹងទេវាលឿនដំបូងយើងមកលីងខ្ទឹមហើយបងប្អូនចង់ឆ្ងាញ់មកលីងខ្ទឹមមួយប្រេងល្ងបន្ទាប់មកដាក់សាច់គោចិញ្ច្រាំចូលហើយខ្ញុំដាក់ទឹកត្រីមិនតិចទឹកស្អ៊ីវមិនតិចខ្ញុំមិនសូវជំនាញធ្វើម្ហូបហ្មងទេជំនាញខ្ញុំគឺអ្នកដុតនំនិងធ្វើត្រីអញ្ចឹងស្រ័យសមុទ្រនឹងខ្ញុំគិតថាបើបងប្អូនពូមីងចូលចិត្តធ្វើម្ហូបហ្នឹងធ្វើឆ្ងាញ់ជាងខ្ញុំទៀតយកទៅស្លដូចជីឆាយហ៎ធ្វើបែបហ្នឹងក៏ឆ្ងាញ់ដែរស្រ័យហ្នឹងងាយឆ្អិនណាស់ដាក់តែមកពុះឆ្អិនហីក្តៅក្តៅហើយហុយហ្មងនៅក្នុងស្រ័យសម្បូរទៅដោយជាតិកាល់ស្យូមជំនួយដល់ឆ្អឹងជួយឲ្យក្រពះពោះវៀនដាស្រួលអ្នកដែលគាត់កេងមិនងាយលក់អីត្រូវប៉ះមានសារធាតុល្អៗប្រឆាំងជំងឺមហារីកជួយធ្វើឲ្យយើងមានថាមពលការពារបេះដូងឲ្យមានសុខភាពល្អស្រ័យខាងខ្ញុំអត់កតិចណាមកផ្ទះមកផ្ទះធំធំអញ្ចឹងហ្មងធំធំក្មេងចាស់ប្រុសស្រីញ៉ាំបានអ្នកប៉ោពោះប្របាល់ដាស់កូនក៏ញ៉ាំបានដែរម៉ាក់ម៉ាក់ណាគាត់មានកូនអត់សូវជឿចិត្តញ៉ាំបន្លែសាក់ស្លមកមុខនាងគាត់វាអត់មានក្លិនហើយក៏អត់ល្វីងដូចបន្លែដែរនិយាយទៅសាបសាបរសជាតិអបបាក់ស្មានៃបងប្អូនធ្លាប់ញ៉ាំស្រ័យតកែណយរសជាតិមិនគឺរសជាតិស្ដៀងនឹងគ្រាន់តែនេះវាអត់មានក្លិនទេស្រ័យតកែណយគឺគេដាក់អំបិលម្ទេសអីថែមអញ្ចឹងណាអ្នកជីមហាត់កីឡាតមសម្រាប់រៀងឯហ្នឹងញ៉ាំអាប្រភេទនេះអត់ឡើងគីឡូទេគាត់ប្របាយដោះកូនអត់សូវសម្បូរទឹកដោះញ៉ាំអានេះជួយបង្កើនទឹកដោះប៉ុន្តែតើតើយើងអាសាញ៉ាំមិនមែនញ៉ាំតែម្ដងកើនទឹកដោះហ្មងទេចុងក្រោយបើសិនបងប្អូនចាប់អារម្មណ៍ត្រូវការស្រ័យសមុទ្រយកទៅញ៉ាំអាចឆាតចូលភេកយើងកំងបាន